អត់ដល់ហួសម៉ោង12ទេដូច្នេះខ្ញុំខិតខំដើម្បីយើងចប់ដូចគ្នាពីព្រោះយើងស្វែងគុំព្រះអង្គយើងចង់បានកម្រិតតែ1ម៉ោង1ម៉ោងដើម្បីយើងរៀនជាមួយគ្នាបានយល់ពីប្រគុណព្រះអង្គដ៏ពិសេសដែលព្រះអង្គឲ្យមកដល់យើងនីមួយៗខ្ញុំនឹងអានជូនបងប្អូនអរគ្នានៅគម្ពីរយូហាននៅជំពូក1ខ29ដល់36លុះស្អែកឡើងយូហានឃើញព្រះយេស៊ូវដែលទ្រង់កំពុងតែយាងមកឯគាត់នោះក៏ពោលថានោះណកូនជាមនៃព្រះដែលដោះបាបនៅលោកគឺពីព្រះអង្គនេះហើយដែលខ្ញុំប្រាប់ថាក្រោយខ្ញុំមានព្រះមួយអង្គយាងមកដែលបានត្រឡប់ជាមុនខ្ញុំត្បិតទ្រង់គង់នៅមុនខ្ញុំខ្ញុំមិនស្គាល់ទ្រង់ទេតែខ្ញុំធ្វើបុណ្យជ្រមុជនេះគឺដើម្បីនឹងសម្ដែងឲ្យសាសអ៊ីស្រាអែលដែលបានស្គាល់ទ្រង់ប៉ុណ្ណោះយូហានក៏ធ្វើបន្តថាខ្ញុំបានឃើញព្រះវិញ្ញាណយាងមកពីលើមេឃមានរូបដូចជាព្រាបមកសន្ធិដ្ឋលើទ្រង់ខ្ញុំមិនបានស្គាល់ទ្រង់ទេតែព្រះដែលចាត់ឲ្យខ្ញុំមកធ្វើបុណ្យជ្រមុជដោយទឹកទ្រង់មានបន្ទូលមកខ្ញុំថាដែលឯងឃើញព្រះវិញ្ញាណយាងចុះមកសន្ធិដ្ឋលើអ្នកណាគឺអ្នកនោះហើយដែលធ្វើបុណ្យជ្រមុជដោយព្រះវិញ្ញាណបរិសុទ្ធខ្ញុំបានឃើញមែនហើយក៏ធ្វើបន្ទាល់ពីព្រះអង្គនោះថាទ្រង់ជាព្រះបុត្រានៃព្រះដ៏ពិតពិតមែនលុះស្អែកឡើងទៀតយូហានឈរនៅជាមួយនឹងពួកនឹងសិស្សគាត់ពីរនាក់គាត់ក៏មើលទៅព្រះយេស៊ូវដែលទ្រង់កំពុងតែយាងទៅក៏ពោលថានោះណកូនជាមនៃព្រះអរគុណព្រះអង្គសូមបានជឿទីឋានជាមួយគ្នាអរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណបរិសុទ្ធព្រះអង្គឲ្យទូលគុំសូមអរគុណព្រះអង្គទូលគុំសូមយាងព្រះអង្គបានគង់នៅជាមួយនឹងយើងខ្ញុំសូមព្រះវិញ្ញាណព្រះអង្គបានបង្រៀនដល់យើងខ្ញុំនៅពេលព្រឹកនេះទោះជាការដែលយើងយើងយើងខ្ញុំរៀបចំមេរៀននេះសម្រាប់នៅពេលព្រឹកនេះសូមព្រះអង្គជាអ្នកដែលដឹកនាំទាំងការនិយាយស្ដីទាំងកាយវិការនិងការទាំងអស់គឺព្រះអង្គជាអ្នកដែលនាំយើងខ្ញុំឲ្យយើងខ្ញុំបានយល់ឲ្យយើងខ្ញុំបានស្គាល់ពីព្រះគុណរបស់ព្រះអង្គគឺដោយសារព្រះគុណព្រះអង្គដែលព្រះអង្គបង្រៀនឲ្យយើងខ្ញុំឲ្យយើងខ្ញុំបានទទួលសេចក្តីសង្គ្រោះដែលព្រះអង្គមកឲ្យដល់យើងខ្ញុំឲ្យយើងបានមានជីវិតអស់កលជានិច្ចគឺដោយសារព្រះអង្គនោះឯងទូលគុំសូមអរគុណព្រះអង្គទូលគុំសូមអង្គបានគង់ជាមួយយើងខ្ញុំទាំងអ្នកស្ដាប់ទាំងទូលគុំជាអ្នកនិយាយសូមព្រះមានព្រះអង្គឲ្យធ្វើការនៅក្នុងជីវិតយើងម្នាក់ម្នាក់ឲ្យយើងខ្ញុំមួយមួយបានយល់ពីព្រះគុណព្រះអង្គទូលគុំសូមនាមអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គនៅក្នុងថ្ងៃនេះខ្ញុំចង់បាននាំមកជាមួយគ្នានៅក្នុងព្រះបន្ទូលព្រះអង្គដែលមានន័យថានោះដល់កូនជាមនៃព្រះតើដែលលោកយូហានគាត់បានប្រកាសប្រាប់យើងដែលយើងរៀនរួចគ្នាកាលពីពីអាទិត្យមុនដែលមានសម្លេងដែលយើងបានរៀនជាមួយគ្នាថាពីសម្លេងម្នាក់នៅទីលហោឋានណាមនុស្សម្នាក់ដែលនៅទីលហោឋានដែលប្រកាសអំពីសេចក្តីសង្គ្រោះនៅក្នុងជីវិតយើងដែលព្រះអង្គឲ្យដល់យើងយើងអាចនឹងជឿថាយើងអាចនឹងជឿពីលោកយូហានដែលប្រកាសប្រាប់យើងអត់ណាយើងអាចនឹងជឿរើសសេចក្តីជំនឿដែលលោកយូហានឲ្យដល់យើងតែយើងជឿនៅទីបន្ទាល់របស់គាត់ទេណានៅពេលអ្នកណាម្នាក់ធ្វើទីបន្ទាល់ប្រាប់យើងពីសេចក្តីសង្គ្រោះរបស់ព្រះអង្គនៅក្នុងជីវិតរបស់គេឬក៏គេប្រកាសដំណឹងល្អពីព្រះយេស៊ូវគ្រីស្ទនោះយើងអាចយើងចាក់ដើមឡើងតែយើងជឿនៅអ្នកនំឬក៏អត់ណាតែគាត់និយាយនឹងពិតទេនេះហើយជាការមួយដែលព្រះមានបរិសុទ្ធឲ្យដល់យើងឲ្យយើងអាចនឹងយល់យើងអាចនឹងជឿតើព្រះលោកយូហានគាត់បានបង្រៀនដល់យើងនៅថ្ងៃនេះយើងបានឃើញចង់ចែកចាយមួយបងប្អូនអរគ្នាអំពីតើយើងបានដឹងថាកូនជាមនៃព្រះនោះជាអ្នកណាហើយមានពីពេលណាមកណាយើងមើលអំពីដំណឹងល្អលោកយូហានដែលលោកយូហានគាត់និសេសគាត់និយាយ អឺសិស្សព្រះអង្គទាំងប្រមាណដែលគាត់និយាយអំពីលោកយូហានបាទីសបើយើងមើលនៅក្នុងដំណឹងល្អទាំង4ចាប់ដើមឡើងគឺបង្ហាញអំពីលោកយូហានបាទីសលោកយូហានបាទីសនេះជាអ្នកណាណានៅពេលដែលគាត់កំពុងតែប្រកាសដំណឹងល្អពួកសាសអ៊ីស្រាអែលពួកសាសអ៊ីស្រាអែលនេះដែលមកសួរគាត់មិនមែនជនជាតិអ៊ីស្រាអែលទេគឺជាពួកសង្ឃពួកអឺជាពួកសង្ឃនៅក្នុងព្រះវិហារគឺពួកផារ៉ាស៊ីពួកសាឌូស៊ីនិងពួកអាចារ្យគឺអ្នកដែលកាន់សាសនាដែលគេប្រកាន់ទុកនៅស្ដីជំនឿរបស់លោកម៉ូសេព្រះគម្ពីរលោកម៉ូសេហើយព្រះគម្ពីរលោកម៉ូសេនោះគឺដែលយើងបានដែលយើងរៀនជាមួយគ្នាបងប្អូនខ្លះក៏នឹកចាំហើយយើងថាបើមិននឹកចាំគឺលោកម៉ូសេឬគម្ពីរ5ដំបូងនៅក្នុងសញ្ញាចាស់លោកក្បាត់និគមនាងលេវីនៃជនគុណនេះជនគុណនេះចោទីកថាគឺគម្ពីរទាំង5នោះដែលលោកម៉ូសេគាត់ជាអ្នកសរសេរហើយពួកអាចារ្យពួកផារ៉ាស៊ីពួកសង្ឃទាំងប្រមាណនោះគឺគេរៀននៅក្នុងព្រះគម្ពីរលោកម៉ូសេនោះហើយគេបានវែកញែកក្រឹតវិន័យរបស់ព្រះអង្គតតតមកហើយគេបានមកសួរដល់យូហានថាឯងជាអ្នកណាណា Who are you? ហេតុអីបានជាឯងអឺ Who are you? Why you come to do the baptism? ណាដែលពួកអង្គលោកគេបានសួរទៅថាលោកយូហានជាអ្នកណាណាគេសួរលោកយូហាន Who are you? Why you come here to do baptism? គេសួរទៅទៀតថាតើលោកអ្នកឯងជាអេលីយ៉ាឬអីដែលត្រូវមកអឺដែលត្រូវមកតើអ្នកឯងជាព្រះគ្រីស្ទឬអី Are you on the Christ? ណាតើអ្នកឯងជាព្រះគ្រីស្ទឬអី Are you on the Christ? នៅក្នុងភាសាដើមអឺនៅក្នុងភាសាដើមគេហៅថាព្រះគ្រីស្ទដែលខ្មែរយើងប្រើពាក្យព្រះនៅពីមុខព្រះគ្រីស្ទព្រះគ្រីស្ទនេះគឺមានន័យថាអឺនៅក្នុងភាសាក្រិកហើយបកប្រែគឺបានបង្ហាញប្រាប់យើងថាព្រះមេស៊ីដែលដែលត្រូវយាងមកបានជាគេសួរទៅដល់ពួកជនជាតិអ៊ីស្រាអែលថាអីសំសួរទៅដល់លោកយូហានបាទីថាតើអ្នកឯងជាអឺអឺព្រះគ្រីស្ទឬអីឬជាហោរាដែលត្រូវយាងមកឬអីឬក៏ជាហោរាណាមួយដែលត្រូវមកប្រកាសអំពីសេចក្តីសង្គ្រោះឬអីលោកយូហានគាត់បានប្រាប់ថាខ្ញុំមិនមែនជាព្រះគ្រីស្ទទេខ្ញុំមិនមែនជាហោរាទេខ្ញុំមិនមែនជាអេលីយ៉ាទេសំទោសគាត់មិនមែនជាហោរាអេលីយ៉ាទេពីព្រោះនៅក្នុងគម្ពីរនៅអឺនៅក្នុងសញ្ញាចាស់បានបង្ហាញប្រាប់យើងថានៅពេលមួយអេលីយ៉ាដែលព្រះអង្គយកគាត់ទៅទាំងរស់គាត់នឹងត្រឡប់មកវិញណានៅក្នុងអឺគម្ពីរបានប្រាប់យើងនៅឆ្នោះឲ្យយើងបានដឹងថាអឺនៅក្នុងម៉ាឡាកាយខ្ញុំអឺនៅក្នុងគម្ពីរម៉ាឡាកាយបានបង្ហាញប្រាប់យើងអំពីការដែលលោកអេលីយ៉ាត្រូវយើងត្រូវត្រឡប់មកវិញពីព្រោះព្រះអង្គបានយកគាត់ទៅទាំងរស់យើងមើលតើអ្នកប្រហែលអ្នកនៅក្នុងគម្ពីរដែលព្រះអង្គបានយកទៅទាំងរស់ណាគឺអេណុកហើយនិងអេលីយ៉ាហើយមនុស្សច្រើនណាស់គេតវ៉ាគ្នាទៅទៅមកពីលោកម៉ូសេដែរតែយើងអត់ដឹងច្បាស់ពីលោកម៉ូសេទេអ្នកខ្លះគេថាគឺរកគឺភ្នោរបស់គាត់តែជាមួយគ្នានៅក្នុងព្រះគម្ពីរបានបង្ហាញប្រាប់យើងថាអេណុកហើយនិងអេលីយ៉ាព្រះអង្គយកទៅទាំងរស់បាទនេះហើយបានបង្ហាញប្រាប់យើងថាថ្ងៃមួយអ្នកនោះនឹងត្រឡប់មកវិញពីព្រោះមនុស្សត្រូវតម្រូវឲ្យបានស្លាប់មួយដងហើយបានទទួលសេចក្តីសង្អឺសម្រូវឲ្យបានស្លាប់មួយដងដូច្នេះយើងបានឃើញយើងមិនរៀនជាមួយគ្នាពីអ្នកនោះទេតែជាមួយគ្នាយើងបានរៀនជាមួយគ្នានៅថ្ងៃនេះបានបង្ហាញប្រាប់យើងថាតើលោកអឺតើលោកយូហានបាទីសជាអ្នកណាលោកយូហានគាត់ជាម្នាក់ដែលប្រកាសអំពីសញ្ញាចាស់ហើយនាំមកចូលក្នុងសញ្ញាថ្មីគាត់ជាស្ពានឬគឺជារឹសដែលបានបង្ហាញអំពីបើយើងនិយាយមានអ្នកម្នាក់គាត់បាននិយាយថាអឺនេះជាការប្រៀបធៀបទេមិនមែនមានន័យថាអ្នកនោះជាអឺគឺមានន័យថាគាត់ជារឹសលោកយូហានគឺគាត់ជារឹសណាព្រះយេស៊ូវជាដើមឈើណាមិនមែនមានន័យថាព្រះយេស៊ូវជាដើមឈើទេកុំឲ្យយល់ច្រឡំណាគាត់តែគាត់ជារឹសដែលចាក់រឹសពីទីកន្លែងមួយទៅកន្លែងមួយដើម្បីបង្ហាញប្រាប់យើងឲ្យយើងបានដឹងថាដើមឈើនេះគឺជាព្រះគ្រីស្ទដែលត្រូវយើងមក គឺបានបង្ហាញបានជាគាត់បាននិយាយថានោះណូកូនជាមនៃព្រះដែលដោះបាបលោកលោកបានជាគាត់ឆ្លើយខ្លួនថាគាត់មិនមែនជាព្រះទេណាឲ្យយើងបានដឹងថាលោកយ៉ូហានបាទីសគាត់បានមកដើម្បីប្រកាសគឺមានន័យថាគាត់ជាស្ពានរវាងសញ្ញាចាស់ហើយនិងសញ្ញាថ្មីណាជាពីដំណឹងល្អពីព្រះដែលជាដែលត្រូវយើងមកដូច្នេះហើយបានជាយើងបានដឹងបានឃើញអំពីសេចក្តីទីបន្ទាល់របស់លោកយ៉ូហានបាទីសបានប្រាប់ដល់យើងអំពីសេចក្តីសង្គ្រោះតើអ្នកណាដែលណាដូចជាយើងបានឃើញនៅក្នុងគម្ពីរយ៉ូហានបាទីសបានប្រាប់ថាមានសម្លេងនៅក្នុងយ៉ូហានលោកយ៉ូហានបានប្រាប់ឲ្យយើងឲ្យយើងបានឃើញអំពីការដែលនិយាយអំពីមានសម្លេងមួយតែស្រែកពីហៅឋានថាចូលរៀបចំផ្លូវទទួលព្រះយេហូវ៉ាណាចូលធ្វើខ្នល់រៀបស្មើទីស្ងាត់ថ្វាយថ្វាយព្រះនៃយើងរាល់គ្នាដែលយើងបានរៀនជាមួយគ្នាកន្លងមកនៅក្នុងខនេះអំពីការដែលយើងរៀបចំផ្លូវជីវិតយើងដើម្បីយើងទទួលព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតយើងហើយយើងអាចនឹងឃើញការនេះក៏បានប្រាប់យើងនៅក្នុងគម្ពីរអេសាយនៅក្នុងកម្ពុក40ខ3ដល់ខ5ដែលបានប្រាប់យើងអំពីដំណើរទំនាយអំពីលោកយ៉ូហានបាទីសដែលត្រូវមកនៅគឺគាត់ជាសម្លេងមួយដែលនៅទីរោឋានរត់រំលឹកយ៉ាងវិញឲ្យយើងបានស្គាល់ដូច្នេះហើយបានជាយើងបានដឹងថាព្រះអង្គដែលត្រូវយាងមកគឺព្រះអង្គយាងមកដែលលោកយ៉ូហានបាទីសគាត់បានប្រកាសថានោះណកូនជាមនៃព្រះដែលបានរស់នៅជាមួយដែលយាងមកសម្រាប់ដោះបាបមនុស្សលោកបានជាយើងរស់នៅយើងដឹងថាតើកូនជាមនៃព្រះនោះណកូនជាមនៃព្រះតើមានតាំងពីពេលណាមកកូនជាមនៃព្រះនេះតើមានតាំងពីពេលណាមកចាប់តាំងពីពេលណាដែលបានមានមកបើយើងគិតបើយើងអានពិចារណាជាមួយគ្នានៅក្នុងការរស់នៅនៅក្នុងការយើងអានសិក្សាព្រះបន្ទូលព្រះអង្គគឺកូនជាមនៃព្រះមានតាំងពីដើមកំណើតដំបូងតាំងពីអាដាមនិងអេវ៉ាបានធ្លាក់ចុះទៅក្នុងអំពើបាបម្ល៉េះនៅពេលដែលអាដាមអេវ៉ាគាត់ធ្លាក់ចុះទៅក្នុងអំពើបាបគាត់បានពឹងផ្អែកខ្លួនឯងគាត់យកស្លឹកឈើមកខ្ទាស់ដើម្បីបិទបាំងនៅអំពើបាបរបស់គាត់ជីវិតយើងក៏ដូចគ្នាដែរយើងរស់នៅយើងខិតខំប្រព្រឹត្តអនុវត្តនៅលើផែនដីនេះខំធ្វើល្អខំធ្វើល្អគ្រប់យ៉ាងដើម្បីនឹងបិទបាំងយើងគិតថាយើងនឹងបានរួចអំពីបាបពីនិស័យបាបតែព្រះអង្គយើងមកអង្គបានរកព្រះអង្គបានហៅអាដាមតើឯងនៅឯណាណាជីវិតយើងយើងពួននឹងព្រះអង្គតែព្រះអង្គមករកយើងណាព្រះអង្គថាឯងនៅឯណាណាតែអាដាមគាត់ឆ្លើយទូបង្គំនៅឯណាហេតុអីបានយើងពួនពីពួកឯងពីពួកយើងមានបាបអាដាមគាត់ស្គាល់គាត់ដឹងថាគាត់ជាមនុស្សមានបាបដូច្នេះហើយបានជាព្រះអង្គបានសម្លាប់សត្វហើយព្រះអង្គបានសម្លាប់សត្វហើយព្រះអង្គបានបង្រៀនដល់អាដាមព្រះគម្ពីរអត់បានប្រាប់ថាព្រះអង្គបង្រៀនដល់អាដាមទេតែព្រះអង្គបានធ្វើឲ្យអាដាមឲ្យឃើញអំពីការដែលជឿត្រូវសម្លាប់សត្វគឺព្រះអង្គជាជាមដែលដំបូងដែលជាសក្ខីភាពណាមិនមែនជាមនោះប្រាប់ឲ្យយើងរួចពីបាបមិនមែនឈាមនោះឲ្យយើងរួចជាមសត្វឲ្យយើងរួចពីបាបទេតែគ្រាន់តែជាសក្ខីភាពដែលត្រូវមកដល់ហើយបានជាលោកយ៉ូហានបាទីសគឺគាត់ជាម្នាក់ម្នាក់បានប្រាប់ថាដែលព្រះត្រូវយាងមកនោះនៅមុនខ្ញុំខ្ញុំមិនស្គាល់ទ្រង់ទេតែព្រះអង្គស្គាល់ខ្ញុំវិញហើយដូច្នេះហើយបានយើងបានដឹងថាគឺព្រះអង្គស្គាល់យើងម្នាក់ម្នាក់យើងមិនបានស្គាល់ព្រះអង្គទេតែព្រះអង្គស្គាល់យើងម្នាក់ម្នាក់ហើយព្រះអង្គបានរៀបចំផ្លូវសម្រាប់យើងឲ្យយើងបានចូលមកទទួលនូវសេចក្ដីសង្គ្រោះដោយសារព្រះលោហិតព្រះអង្គព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គជាជាមដ៏ឥតខ្ចោះដែលមកលុបបាបរបស់យើងនេះហើយជាព្រះទូលព្រះអង្គដែលបានប្រាប់ឲ្យយើងឲ្យយើងបានដឹងថាគឺបានចាប់ដើមឡើងគឺជាជាមដ៏ឥតខ្ចោះហើយបើយើងមើលនៅក្នុងថែមទៅមុខទៀតយើងឃើញមនុស្សច្រើនណាស់ដែលតវ៉ាគ្នានឹងទៅវិញទៅមកនៅដង្វាយដង្វាយមានពីរដង្វាយមួយគឺដង្វាយលុបបាបដង្វាយមួយទៀតគឺដង្វាយខាងឯនិស័យសត្វឈាមតែព្រះអង្គទានពរយើងបើយើងចេះថ្វាយដល់ព្រះអង្គព្រះអង្គនឹងទានពរយើងណាកាអិនហើយនិងអេបិល កាអិនគាត់បានថ្វាយដង្វាយរបស់គាត់អ្វីគឺផលដំណាំរបស់គាត់គឺដង្វាយដែលបងទៀនពោទៅចិញ្ចឹមជីវិតគាត់អេប៊ើគាត់ថ្វាយដង្វាយនៅឈាមនៅយកសត្វមកថ្វាយដល់ព្រះអង្គគឺជាឈាមគឺជាជាមដ៏អត់ខ្ចោះដែលព្រះអង្គបានបង្រៀនដល់ធ្វើគំរូដល់អាដាមហើយគាត់បានឲ្យគំរូនោះមកដល់អេប៊ើឲ្យប្រាប់អេប៊ើថានេះជាគំរូដែលត្រូវលុបបាបជាឈាមដែលត្រូវលុបបាបមនុស្សលោកដែលត្រូវយាងមកហើយបានជាអេប៊ើគាត់បានស្ដាប់ព្រះអង្គគឺគាត់ធ្វើគាត់យកជាមដ៏ឥតខ្ចោះនោះយកមកថ្វាយព្រះអង្គហើយកាអិនក៏អត់បានធ្វើការនោះទេគាត់គាត់គិតថាដង្វាយដែលគាត់ថ្វាយព្រះអង្គតាមសាច់ឈាមរបស់គាត់ផលផ្លែដំណាំយើងឈាមរបស់គាត់គាត់គិតថាការនោះឲ្យរួចពីបាបព្រះអង្គអត់ព្រះអង្គសពតិដង្វាយលុបបាបមិនមែនដង្វាយដែលយើងអឺដែលយើងបានពីញើសឈាមរបស់យើងផលផ្លែដំណាំនោះមិនមែនជាដង្វាយលុបបាបទេដូច្នេះយើងមានដង្វាយពីរដង្វាយមួយគឺនេះដង្វាយខាងសាច់ឈាមដង្វាយមួយខាងឯវិញ្ញាណដូច្នេះឲ្យយើងបានវែកញែកចែកអត់ដាច់គ្នាឲ្យស្រេចណែដែលបានជាព្រះអង្គមានបន្ទូលថាព្រះអង្គនឹងសពហតីនឹងដង្វាយរបស់កាអិនមិនមែនព្រះអង្គបដិសេធចោលដង្វាយរបស់កាអិនទេតែព្រះអង្គនឹងសពហតីពីព្រោះព្រះអង្គចង់ឲ្យកាអិនបានធ្វើដូចជាអេបិលបានធ្វើដែរណាដូច្នេះហើយបានជាយើងបានចូលមកជាមួយគ្នាហើយដង្វាយនោះគឺកូនជាមដែលអត់ខ្ចោះនោះបានជាប់មករហូតមកដល់អឺជនជាតិអ៊ីស្រាអែលដែលជាទាសករនៅក្នុងស្រុកអេស៊ីបណាអស់រវាង400ឆ្នាំដែលពួកជនជាតិអ៊ីស្រាអែលបានធ្វើជាជាទាសករនៅស្រុកអេស៊ីបហើយពេលមួយដែលព្រះអង្គលួសជនជាតិអ៊ីស្រាអែលនោះឲ្យរត់ចេញពីទាសករនោះគឺបានបង្ហាញព្រះអង្គបានឲ្យថាព្រះអង្គឲ្យលោកម៉ូសេប្រាប់ដល់ជនជាតិអ៊ីស្រាអែលថាគឺឲ្យសម្លាប់ជាមឈ្មោលដែលជាមដែលអត់ខ្ចោះនោះយកមកហើយបរិភោគហើយយកឈាមដែលដុតថ្វាយព្រះអង្គហើយយកឈាមនោះមកលាបនឹងក្របទ្វារឲ្យដឹងថាទេវតានៃជីវិតណាទេវតានៃជីវិតដែលនៅពេលណាទេវតានោះបានឆ្លងកាត់ស្រុកអេស៊ីបនោះគេឃើញថាមានឈាមលាបនៅក្របទ្វារនោះគឺបានបង្ហាញអំពីសក្ខីភាពអំពីសេចក្តីសង្គ្រោះគឺបានសង្គ្រោះដោយសារឈាមដូច្នេះហើយបានជានៅក្នុងកន្លែងនេះបានយើងរៀនជាមួយគ្នាដែលលោកយូហានបានបាននិយាយថានោះណកូនជាមនៃព្រះដែលដោះបាបមនុស្សលោកគឺបានបង្ហាញប្រាប់យើងថាព្រះអង្គជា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 មដែលសម្រេចយើងអត់ត្រូវការធ្វើពិធីនេះទៀតទេយើងអត់ត្រូវការទៅសម្លាប់សត្វដើម្បីមកយកមកថ្វាយចាញ់បូជាទៀតទេព្រោះព្រះអង្គជាជាមដ៏អត់ខ្ចោះដែលព្រះអង្គជាជាមដែលអត់បាបហេតុអីបានជាយើងនៅក្នុងគម្ពីរបានយើងរៀនជាមួយគ្នាហេតុអីបានយើងរាប់ថាព្រះអង្គជាមនុស្សជាជាមនុស្សដែលអត់បាបយើងកើតមកម្នាក់ម្នាក់យើងកើតមកយើងមាននិស្ស័យបាបមកជាមួយយើងមានឪពុកម្ដាយខាងសាច់ឈាមដែលដែលដែលយើងកើតមកពីឪពុកម្ដាយនោះហើយយើងកើតមកគឺទាំងអ្នកទាំងពីរនោះគឺមានបាបដូច្នេះហើយបានយើងកើតមកយើងទទួលនិស្ស័យបាបនោះជាមួយគ្នាហើយនិស្ស័យបាបនោះបាននាំឲ្យយើងប្រព្រឹត្តនៅអំពើបាបតែព្រះទ្រង់បានមកដោយសារនាងព្រហ្មចារីវិញគឺព្រះអង្គយាងមកនៅក្នុងប្រទេសពោះនាងព្រហ្មចារីហើយនឹងព្រហ្មចារីនោះបានកើតមកគឺដូច្នេះគឺព្រះអង្គយាងមកដែលព្រះអង្គជាព្រះដែលគ្មានបាបសោះគឺនិស្ស័យបាបព្រះអង្គយាងមករបស់ព្រះនាងព្រះអង្គបានយាងមកនៅក្នុងផ្ទៃនាងម៉ារីដែលជាស្ត្រីព្រហ្មចារីនោះដែលព្រះអង្គយាងមកហើយព្រះអង្គប្រសូតព្រះអង្គធំធាត់ដូចជាកូនក្មេងចាប់ពីកូនងាទៅធំដែរតែខុសគ្នាដែលយើងធំធាត់ដែលយើងធំធាត់យើងមាននិស្ស័យបាបមកជាមួយតែព្រះអង្គយាងមកគឺព្រះអង្គមានអត់មានបាបទេហេតុដូច្នេះហើយបានជានៅក្នុងគម្ពីរនេះបានបង្ហាត់ដែលលោកយូហានបានប្រាប់យើងថានោះណកូនជាមនៃព្រះដែលយាងមកជួបបាបនោះលោកបានที่យើងអាចនឹងដឹងនឹងថាព្រះអង្គព្រះអង្គជាព្រះដែលគ្មានបាបព្រះអង្គជាព្រះ100%ហើយព្រះអង្គជាមនុស្ស100%ដើម្បីឲ្យយើងអាចនឹងយល់ការនេះគឺពិបាកនឹងយល់ណាស់ទោះជាយើងសួរព្រះអង្គដល់ដល់ក្នុងជីវិតយើងគំនិតខាងឯមនុស្សយើងមិនអាចនឹងយល់ដល់ទេតែព្រះអង្គបានប្រាប់យើងថាព្រះអង្គជាព្រះ100%ហើយព្រះអង្គជាមនុស្ស100%ពីព្រោះហើយព្រះអង្គយាងមកពីលើនគរឋានសួគ៌ដោយសារនាងព្រហ្មចារីហើយព្រះអង្គ បានធំធាត់ឡើងជាមួយនឹងយើងទទួលទានអាហារដូចយើងធ្វើការបែបយើងដូចយើងហើយព្រះអង្គក៏រស់នៅក្នុងសាច់ឈាមទទួលស្គាល់នៅការទុក្ខលំបាករបស់យើងដូចជាយើងបានទទួលការលំបាកសប្តាហ៍នេះដែរដូច្នេះហើយបានជាបានព្រះគម្ពីរបានបង្ហាញប្រាប់យើងថានោះណកូនជាមនៃព្រះដែលដោះបាបមនុស្សលោកគឺជាជាមដែលខ្ចោះនេះឯងតែលុះយើងឲ្យយើងបានដឹងថាព្រះអង្គជាព្រះ 100% ហើយព្រះអង្គយាងមកដើម្បីទទួលសេចក្តីសង្គ្រោះដែលយើងដឹងថាព្រះអង្គជាព្រះដ៏បរិសុទ្ធព្រះអង្គជាព្រះដែលគ្មានបាបសោះដូច្នេះបើសិនជាអ្នកណាម្នាក់ប្រាប់ថាអូអ្នកនេះអ្នកនេះមួយជាព្រះយេស៊ូវព្រះគ្រីស្ទដែលយាងមកណាដែលលុបបាបមនុស្សលោកដូចជានៅក្នុងសាសនាមួយដែលគេបង្រៀនថាអូព្រះរបស់គេជាព្រះដ៏បរិសុទ្ធដែលកើតមកហើយគេសួរថាតើអ្នកនោះកើតមកដោយសារអ្នកណាគឺគេមានឪពុកម្ដាយខាងសាច់ឈាមណាដូចជានៅក្នុងខាងពួកមូស្លីមគេគៀនមហាម៉ាត់មហាម៉ាត់បានកើតមកក្រោយព្រះយេស៊ូវទេ50ឆ្នាំក្រោយព្រះយេស៊ូវហើយគេកើតមកពីអ្នកណាគឺជាឪពុកម្ដាយខាងសាច់ឈាមហើយគេរាប់ថាអ្នកនោះជាព្រះហើយគាត់ប្រកាសខ្លួនគាត់ថាគាត់ជាព្រះហើយការនោះឯងដែលយើងដឹងពិតប្រាកដថាគឺអ្នកនោះមានបាបដូចយើងដែរមិនអាចនឹងស្លាប់ជំនួសបាបយើងទេតែព្រះយេស៊ូវទ្រង់បានយាងមកគឺព្រះអង្គមានសិទ្ធិនឹងអត់ទោសបាបដល់យើងពីពួកអីពីព្រោះព្រះអង្គជាព្រះដែលគ្មានបាបសោះនេះហើយដែលបានបង្ហាញប្រាប់យើងថានោះណជាកូនជានៃព្រះដែលដោះបាបមនុស្សលោកគឺបានបង្ហាញប្រាប់យើងឲ្យយើងបានដឹងថាព្រះយេស៊ូវជាព្រះដ៏ពិតប្រាកដ 100% របស់យើងដូច្នេះយើងអាចនឹងរស់នៅយើងអាចនឹងទទួលស្គាល់ទីបន្ទាល់របស់លោកយូហានបាទីសនិងជាទីបន្ទាល់ដែលគាត់បានប្រាប់ដល់យើងថានោះណកូនជានៃព្រះគាត់ជាសម្លេងនៃទីហៅឋានណាដែលប្រោះឲ្យឲ្យយើងបានដឹងឲ្យយើងបានស្គាល់អំពីប្រធានការព្រះអង្គដែលយើងអាចនឹងឃើញនៅក្នុងគម្ពីរយូហានទី1នៅចំពុក3ខ5អ្នករាល់គ្នាដឹងហើយថាទ្រង់បានលេចមកដើម្បីនឹងដោះបាបយើងចេញហើយនៅក្នុងទ្រង់នោះគ្មានបាបសោះនៅក្នុងគម្ពីរយូហានទី1នេះដែលលោកយូហានក៏បានសរសេរប្រាប់ឲ្យយើងបានដឹងថាដែលយើងរាល់គ្នាដឹងហើយថាទ្រង់បានលេចមកដើម្បីដោះបាបយើងចេញណាដូច្នេះគឺព្រះអង្គជាព្រះដែលក៏គ្មានបាបសោះហើយដែលសារបាបដែលសារព្រះអង្គបរិសុទ្ធនោះឯងដែលឲ្យដល់យើងគឺដូចបានប្រាប់យើងថាមិនមែនដោយសារការដែលយើងខំធ្វើដូចជាក្នុងគម្ពីរហេព្រើរដែលនៅចំពូក10ខ4ត្បិតឈាមគោឈ្មោលនិងពពែឈ្មោលនោះពុំអាចនឹងដោះបាបបានឡើយណាដូច្នេះបានយើងបានដឹងថាតាំងពីដើមមកតាំងពីគម្ពីរលោកុបាទចូលមកដល់នៅក្នុងគម្ពីរសញ្ញាថ្មីនៅគម្ពីរម៉ាថាយម៉ាកូលូកាយូហាននេះគឺបានប្រាប់ថាការសម្លាប់សត្វឈាមសត្វទាំងអស់នោះមិនមែនលួងបាបយើងឲ្យយើងรู้ទេគ្រាន់តែជាសក្ខីភាពបង្ហាញអំពីព្រះដែលត្រូវយើងមកហើយដែលព្រះដែលគ្មានបាបសោះដែលប្រោសឲ្យយើងបានរួចដូច្នេះហើយបានជាបង្ហាញប្រាប់យើងថាការទាំងអស់នោះជាសក្ខីភាពគឺជាទីសម្គាល់ដែលត្រូវមកដល់យើងឲ្យយើងបានដឹងបានស្គាល់ថាដែលយើងរួចពីបាបគឺដោយសារព្រះដែលជាជាមដ៏ឥតខ្ចោះដែលលោកយូហានបានប្រកាសប្រាប់ថានោះណកូនជាមនៃព្រះហើយគាត់បានប្រាប់ហើយនៅដល់ស្អែកឡើងគាត់ឃើញទៀតណាគាត់បានប្រាប់ទៅដល់ពួកសិស្សគាត់ថានោះណកុំឲ្យដើរតាមខ្ញុំទៀតឲ្យដើរតាមទៅឲ្យជ្រើសរើសព្រះយេស៊ូវទៅនោះណកូនជាមនៃព្រះដែលដោះបាបមនុស្សលោកគឺនៅក្នុងគម្ពីរនៅចុងក្រោយនៅយូហាននៅចំពូក1ខ36គាត់បានប្រាប់ថានោះណកូនជាមនៃព្រះកូនសិស្សរបស់លោកយូហាន2នាក់ដែលបានឃើញព្រះអង្គដែលលោកយូហានបានឃើញព្រះអង្គហើយលោកយូហានបានប្រាប់ដល់ពួកសិស្សរបស់គាត់2នាក់នោះថានោះណកូនជាមនៃព្រះដូច្នេះពួកសិស្សអង្គ2នាក់នោះក៏គេតាមព្រះយេស៊ូវទៅនេះហើយបានប្រាប់យើងថាឲ្យយើងបានដឹងថាគឺព្រះដែលប្រោសដល់យើងណាបានប្រាប់ឲ្យយើងបានដឹងថាគឺព្រះដែលគ្មានបាបសោះក៏មិនឃើញកិច្ចអ្វីដែលព្រះអង្គទ្រង់ឡើយគឺបានបង្ហាញប្រាប់យើងនៅក្នុងគម្ពីរ អឺពេត្រុសទី1នៅជំពូក20ជំពូក2ខ22ទ្រង់មិនបានធ្វើបាបសោះណាគឺនៅក្នុងកន្លែងនេះបានប្រាប់បង្ហាញប្រាប់ថាទ្រង់មិនបានធ្វើបាបសោះហើយនេះបានជាពេត្រលោកពេត្រុសគាត់បាននិយាយថាទ្រង់មិនបានធ្វើបាបសោះគឺមានន័យថាព្រះអង្គគ្មានបាបទេព្រះអង្គយាងមកគឺព្រះអង្គគ្មានបាបទេហើយនេះព្រះអង្គមិនអាចនឹងធ្វើបាបបានទេពីព្រោះអីព្រះអង្គជាមនុស្សព្រះអង្គជាមនុស្សហើយព្រះអង្គជាព្រះ100%ដែលព្រះអង្គមិនបានធ្វើបាបសោះដូច្នេះយើងរស់នៅនៅក្នុងវិស័យបាបយើងបានធ្វើបាបដល់ថ្ងៃតែដោយសារព្រះលោហិតព្រះអង្គដែលព្រះអង្គយាងមកព្រះអង្គប្រោសឲ្យយើងគឺបានប្រាប់ឲ្យយើងបញ្ជាក់ឲ្យយើងបានដឹងថាព្រះអង្គជាព្រះដែលគ្មានបាបសោះហើយយើងរស់នៅទៅតាមព្រះផែនការព្រះអង្គយើងរស់នៅដែលព្រះអង្គបានហៅឲ្យយើងឲ្យយើងបានទទួលស្គាល់ថាព្រះអង្គជាព្រះដែលគ្មានបាបសោះនៅក្នុងជីវិតយើងគឺការនេះនេះហើយដែលយើងបានរៀនជាមួយគ្នានៅថ្ងៃនេះគឺឲ្យយើងបានដឹងថាព្រះអង្គជាកូនជានៃព្រះជាជាងដែលអត់ខ្ចោះដែលលូកបាបមួយយើងឲ្យយើងបានដឹងឲ្យយើងបានស្គាល់នៅចុងបញ្ចប់ជាមួយគ្នាខ្ញុំនឹងអានជូនដល់បងប្អូននៅក្នុងគម្ពីរយូហាននៅជំពូក8ខ24ហេតុនោះបានជាខ្ញុំប្រាប់អ្នករាល់គ្នាដឹងស្លាប់ក្នុងអំពើបាបរបស់ខ្លួនពីព្រោះបើមិនជឿថាខ្ញុំជាព្រះនោះអ្នករាល់គ្នានឹងស្លាប់ក្នុងអំពើបាបរបស់ខ្លួនពិតមែននេះហើយគឺព្រះយេស៊ូវបានបង្ហាញប្រាប់ឲ្យយើងបានដឹងថាបើយើងមិនជឿព្រះអង្គថាព្រះជាព្រះពិតមែនដែលព្រះអង្គអាចលុបបាបយើងទេនោះយើងមិនអាចនឹងរួចពីបាបទេហើយបាបនោះគឺធ្លាក់ចូលទៅក្នុងសេរីស្លាប់ណាដូច្នេះហើយបានជានៅក្នុងទីបញ្ចប់ជាមួយគ្នាខ្ញុំនឹងអានជូននៅយូហានទី1នៅជំពូក1ខ7តែបើអ្នករាល់គ្នាដើរក្នុងពន្លឺវិញដូចជាទ្រង់ក៏គង់នៅពន្លឺដែរនោះយើងមានសេចក្តីប្រកបនឹងព្រះទៅទៅវិញទៅមកហើយព្រះលោហិតនៃព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រានៃទ្រង់ក៏សម្អាតយើងរាល់គ្នាឲ្យអស់ពីបាបដែរដូច្នេះនៅពេលណាដែលយើងយើងឲ្យឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតយើងយើងសូមព្រះអង្គយាងមកនៅក្នុងជីវិតយើងដែលយើងដើរជាមួយនឹងព្រះអង្គយើងដើរនៅក្នុងពន្លឺយើងជាមនុស្សម្នាក់ដែលងងឹតតែព្រះអង្គឲ្យពន្លឺនោះមកដល់យើងហើយយើងទទួលពន្លឺនោះហើយយើងអាចនឹងរស់នៅនៅពេលដែលយើងទទួលព្រះអង្គជាព្រះអង្គសង្គ្រោះព្រះបុត្រាទ្រង់តែឲ្យមកដល់យើងនោះយើងនឹងរស់នៅយើងបានស្អាតពីអស់ទាំងអំពើបាបរបស់យើងមកដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនអរគ្នាបានទទួលនៅកូនជាមនៃព្រះដែលដោះបាបមួយលោកដែលយូរហានក៏បានប្រកាសប្រាប់យើងថានោះនោកូនជាមនៃព្រះដែលដោះបាបមួយលោកដូច្នេះនៅថ្ងៃនេះបងប្អូនអាចនឹងទទួលស្គាល់ឲ្យយើងបានដឹងថាលោកយូហានបាទីសមិនមែនជាព្រះគ្រីស្ទទេលោកយូហានបាទីសគាត់ជាអ្នកម្នាក់ដែលប្រកាសប្រាប់ឲ្យយើងជាទីបន្ទាល់របស់គាត់ដល់យើងអំពីព្រះឲ្យយើងបានទទួលស្គាល់ថាព្រះដែលយើងមកដែលយើងឃើញនៅក្នុងគម្ពីរដែលយើងអានជាមួយគ្នាដែលបានប្រាប់យើងថាគឺខ្ញុំស្គាល់ណាគាត់បានប្រាប់ថាខ្ញុំមិនបានស្គាល់ទេតែព្រះវិញ្ញាណព្រះអង្គឲ្យខ្ញុំស្គាល់ណាយើងដឹងហើយគឺខ្ញុំមិនបានស្គាល់ទេហើយអ្នកដទៃក៏មិនស្គាល់ដែរតែព្រះវិញ្ញាណព្រះអង្គបានឲ្យខ្ញុំស្គាល់ណានៅក្នុងបញ្ជាក់នៅក្នុងកន្លែងនេះណាគឺបានប្រាប់យើងថាព្រះវិញ្ញាណព្រះអង្គដែលឲ្យខ្ញុំស្គាល់គឺព្រះដែលឲ្យខ្ញុំស្គាល់មិនមែនខ្លួនខ្ញុំទេគឺព្រះអង្គឲ្យខ្ញុំស្គាល់ឲ្យស្គាល់អ្នកណាគឺកូនជានៃព្រះដែលយើងមកដល់បាបមួយលោកខ្ញុំមិនបានស្គាល់ទេតែព្រះអង្គឲ្យខ្ញុំស្គាល់អរគុណព្រះអង្គជាមួយគ្នានៅពេលព្រឹកនេះគឺឲ្យយើងបានដឹងថាព្រះអង្គឲ្យយើងស្គាល់នៅកូនជានៃព្រះគឺព្រះគ្រីស្ទដែលភាសាដែលយើងហៅថាព្រះគ្រីស្ទព្រះគ្រីស្ទនោះគឺមានន័យថាព្រះមេស៊ីដែលត្រូវយាងមកដែលពួកជនជាតិអ៊ីស្រាអែលគេរងចាំព្រះមេស៊ីដែលយាងមកលួសគេឲ្យរួចពីជាសកលនៅលើផែនដីនេះតែព្រះអង្គបានបានមកលួសគេឲ្យរួចពីផែនដីនេះទេគឺព្រះអង្គយាងមកឲ្យគេរួចពីផែនដីទៅឯនគរឋានសួគ៌វិញមិនមែនគាត់នៅរស់នៅផែនដីឲ្យរួចផែនដីខាងឯផែនដីនេះទេដូច្នេះហើយយើងរៀនជាមួយគ្នានៅថ្ងៃនេះឲ្យយើងបានដឹងឲ្យយើងស្គាល់យ៉ាងច្បាស់ថានោះនៅកូនជានៃព្រះដែលព្រះអង្គឲ្យយើងស្គាល់ដែលលោកយូហានបានបញ្ជាក់ប្រាប់យើងថាព្រះអង្គឲ្យយើងស្គាល់អរគុណព្រះអង្គសូមឲ្យយើងរួមមានជាមួយគ្នា អរព្រះបិតាព្រះអង្គហើយទង្គំសូមអរគុណព្រះអង្គសូមអង្គទានពរឲ្យយើងខ្ញុំបានស្គាល់ព្រះអង្គឲ្យយើងខ្ញុំរស់នៅទៅតាមមហាទេព្រះអង្គឲ្យយើងខ្ញុំរស់នៅទទួលព្រះអង្គជាព្រះអង្គសង្គ្រោះសោយលើបល្ល័ង្កចិត្តយើងខ្ញុំឲ្យយើងខ្ញុំបានលត់តួនៅអស់ចាំទៅបានដែរយើងខ្ញុំមានហើយទទួលព្រះអង្គយាងព្រះមានបរិសុទ្ធបានគង់និងសោយលើបល្ល័ង្កចិត្តយើងខ្ញុំដែលព្រះអង្គបានឲ្យមកដល់យើងខ្ញុំនេះព្រះអង្គហើយទង្គំសូមអរគុណព្រះអង្គយើងខ្ញុំសូមអរគុណព្រះអង្គដែលយើងខ្ញុំបែកគ្នាទៅសូមអង្គគង់ជាមួយយើងខ្ញុំម្នាក់ម្នាក់បានទីលំនៅវិញដោយនៃសុខសាន្តនៃប្រកបនៅគុណព្រះអង្គផងដែរយើងខ្ញុំប្រកបការងារផ្សេងផ្សេងសូមអង្គទានពរដល់ការងារទាំងអស់នោះជាការលោកសាន្តព្រះអង្គព្រះអង្គឲ្យយើងខ្ញុំមានប្រាជ្ញាដែលមកពីព្រះអង្គហើយឲ្យយើងខ្ញុំរស់នៅដែលសិស្សបំរើព្រះអង្គដែលអស់ពីចិត្តអស់ពីគំនិតអស់ពីកម្លាំងកាយរបស់យើងខ្ញុំផងដែរយើងខ្ញុំសូមអរគុណព្រះអង្គនៅព្រះនាមអង្គចាស់ព្រះគ្រីស្ទអាមែនសរសើរព្រះអង្គដ៏ប្រទាន